ងទៅលោកមរតមរតទៅមនរបស់មនុស្សណាទៅThank you.
ាត់ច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 ាត់រៀងល្មមហ្នឹងទៅបងប្អូនមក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 មេមេបាក់ឡោគេជៀងយកនេះមកប្រាណាកាំងអាកាំងមកនេះផងកាំងណាកាំងធំអើបងណែណាកាន់មីក្រូសេចក្ដីគូបាទបាទមកទេមកចាចាយកបាត់ទៅអើយលោកយាយអញ្ចឹងតែឯងញូអត់ទៀតទៀតទេ
ឃើញមិនឃើញហ៎ទីនេះអីទៅណេះតាមមិនទឹកបាយអង្ការលើកៅអីមិនជឿខ្លៃអាអង្គចេញវិញហើយបាទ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 ខ្ញុំគឺមកដល់ក្នុងបរិយាកាសដ៏ស្រស់ស្អាតនេះ
Thank you.